ជំរាបសួរស្វាគមន៍សាជាថ្មីមកកាន់វីដេអូបង្រៀនរបស់ MaxLearning ហើយថ្ងៃនេះដែរខ្ញុំនឹងនិយាយពីពាក្យចំនួន10ដែលនិយាយនិងសរសេរខុសគ្នារវាង British English ហើយនិង American English បើជាការពិតទៅ British English ហើយនិង American English នឹងវាជាភាសាអង់គ្លេសដូចគ្នាគ្រាន់តែមួយប្រើនៅចក្រភពអង់គ្លេសមួយទៀតប្រើនៅសហរដ្ឋអាមេរិកអញ្ចឹងពីរហ្នឹងគឺខុសមានភាពខុសគ្នាច្រើនទាំង grammar ទាំងការនិយាយទាំងតង់អីចឹងបើប៉ុន្តែថ្ងៃនេះខ្ញុំនិយាយតែពីពាក្យចំនួន10ប៉ុណ្ណោះដែល British English ហើយនិង American English គេអាននិងសរសេរខុសគ្នាបាទអញ្ចឹងយើងតាមដានទាំងអស់គ្នាបាទអញ្ចឹងនេះជាតារាងនៃពាក្យទាំង10ហើយខាងនេះគឺជា British English ហើយនេះជា American English បាទអញ្ចឹងយើងចូលពាក្យទី1ទាំងអស់គ្នាពាក្យទី1របស់ British English គឺគេអានថា aeroplane ដល់ពេល American English គឺយើងអានថា airplane មានន័យថាយន្តហោះអូខេដល់ពេលពាក្យទី2 British English គឺគេអានថា biscuit គឺនំដល់ពេល American English គឺគេអានថា cookie ដល់ពេលពាក្យទី3 British English គឺគេអានថា nappy ដល់ពេល American English គេអានថា diaper ដែលមានន័យថាខោទឹកនោមឬក៏កន្ទោបដល់ពេលពាក្យទី4 British English គឺគេអានថា chips ដល់ពេល American English គឺ French fries គឺជាដំឡូងបារាំងចៀនដែលយើងឧស្សាហ៍ញ៉ាំបើរីឯពាក្យទី5គឺ British English គេអានថា rubbish ដល់ពេល American English គឺគេអានថា garbage ឬក៏ trash ដែលមានន័យថាសម្រាមអូខេអញ្ចឹងយើងមើលពាក្យទី6របស់ British English គឺគេអានថា car park អូខេ car park រីឯ American English គេអានថា parking lot អូខេ parking lot មានន័យថាកន្លែងចតឡានរីឯពាក្យទី7របស់ British English គឺយើងអានថា single ticket អូខេ single ticket ដល់ពេល American English គេអត់អានចឹងទេគេអានថា one way ticket មានន័យថាសម្បត្តិតែទៅទេដល់ពេលពាក្យទី8របស់ British English គឺយើងអានថា railway មានថាផ្លូវដែកហ្នឹងណាដល់ពេល American English គឺគេអាន railroad អូខេអានេះស្តីគ្នា railroad បើពាក្យទី9របស់ British English គេអានថា underground រីឯ American English គឺគេអានថា subway មានន័យថាផ្លូវក្រោមដីអូខេដល់ពេលពាក្យចុងក្រោយរបស់ British English នៅក្នុង slide របស់យើងគឺ pavement មានន័យថាផ្លូវសម្រាប់អ្នកថ្មើរជើងដើរប៉ុន្តែ American English គេអានថា sidewalk បាទអញ្ចឹងសរុបមកវិញនេះគឺជាពាក្យទាំង10ដែលខុសគ្នាទាំងការអានទាំងការសរសេររវាង British English ហើយនិង American English បាទអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចងចាំហើយយើងនឹងយល់បានកាន់តែច្បាស់នៅពេលដែលគេនិយាយពាក្យមកយើងដឹងថាគេប្រើ British ឬក៏ American English បាទហើយខ្ញុំក៏សូមអរគុណនៅការតាមដានវីដេអូនេះពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ